pidi ette käiru hop hop no on trei pisse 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 muin chakrabal lumpo so on trei on sun phop ek dom samlei dom pi ru robo dara chumrieng achip labai labai chou chmey khom ba chong to van narit nyom tae pisat nyom sok sachita chou chmuin ni khom kum kai mon kat on trei pisse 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 លោកពីអបៃដែលលោកអ្នកគិតនៅរៀងរាល់ថ្ងៃចុងសប្តាហ៍តារាចម្រៀងអាជីពល្បីល្បីនឹងរួមគ្នាលើឆាកតន្ត្រីពិសេសដ៏ជូននៅការកំសាន្តឥតដែនកំណត់ដល់ទស្សនិកជនគ្រប់មជ្ឈដ្ឋានហើយតន្ត្រីពិសេសក៏នឹងមានផ្សាយផ្ទាល់ជូនទស្សនាលើកញ្ចក់ទូរទស្សន៍ហងមាស HD TV ផងដែរជួបគ្នានៅរៀងរាល់ថ្ងៃអាទិត្យចាប់ពីម៉ោង4រសៀលដល់ម៉ោង6ល្ងាចតន្ត្រីពិសេសអបធំធំដោយទឹកផ្លែឈើ Freshy SJ បើកម្លាំងឆេមពៀន